Pirobili e Vanitro. បាទប្រិយមិត្តទូទាំងស្នេហ៍ជនចូលមកដល់វគ្គនេះគឺជាការបង្ហាញនូវសមត្ថភាពឆ្លើយដណ្ដើមយកប្រាក់រង្វាន់សម្រាប់គូទី3គឺជាមិត្តភ័ក្ដិនឹងគ្នាសូមស្វាគមន៍ដល់លោកទីលីននិងលោកឡាប៊ឺបាទខិតក្រោយតិចខិតក្រោយតិចខិតក្រោយតិចបាទអរគុណច្រើនបងប្អូននេះហូហូឲ្យឈ្មោះយើងអ្នកណាគេឈ្មោះឡាទីនអទីលីនឡាទីលីនឡាទីលីនទីលីនឡាទីទីលីនអូទីលីនមែនណាទីលីនបាទខ្ញុំចេះច្រឡំទីលីនទីនទីនអត់អីទេបងយាយអត់អីដាក់សុខគាត់ហៅឈ្មោះបងប្អូនយើងសើចមកមែនគាត់និយាយថាមែនថាមើងងាយអីចង់និយាយថានេះតែគាត់ឈ្មោះយើងស្ដាប់មកគេថាកំ្លែងឈ្មោះមានអំណោយទៀនបាទឡាទីនទីលីនទីនទីនណាអេនដេឡាពៅបឡាពៅមកអីណាលពៅលពៅអូយឈ្មោះនៅរៀនឈ្មោះលពៅយ៉ាងម៉េចហ្នឹងហើយឈ្មោះអញ្ចឹងបងបងឡាពៅឡាពៅតកោឡាឡោឡោឡាពៅឡោលពៅអូឡោហើយចុះពេលមិត្តភក្តិរៀនហ្នឹងគាត់ហៅឈ្មោះយើងគាត់ដាច់សើចហ្នឹងហើយសើចច្រើនពេកច្រើនឲ្យលើហៅឈ្មោះសើចអញ្ចឹងអស់គ្នាហ្មងឈ្មោះតាមពិតឈ្មោះគាត់ប្រួលគាត់ឈ្មោះពៅទេប៉ុន្តែដល់ពេលដាក់តកោឡាពីមុខមកដូចតាមបារាំងឡាពៅអេនឡាក្របច្រើនហើយកន្លែងខាងនេះបាទតែបងប្អូនពេលឡើងមកឈ្មោះអីទីលីនណាបាទបាទទីលីននោះល្មមដាក់ទីលីនទីនទីនទៅ display ឡានអូខេសប្ដាហ៍ថ្ងៃធ្វើអីដែរឡាទីនអត់ច្រឡំទីលីនបច្ចុប្បន្នខ្ញុំបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យចិត្តគ្រប់គ្រងហើយបានបច្ចុប្បន្ននេះបន្តការសិក្សា Master នៅសាកលវិទ្យាល័យបញ្ញាសាស្ត្រអូបាទផ្នែកអនុបណ្ឌិតផ្នែកអីអនុបណ្ឌិតផ្នែកអីផ្នែកថៃសូទីសូផ្នែកបង្រៀនភាសាអង់គ្លេសទីសូទីសូបងផ្នែកអីគេនោះផ្នែកបង្រៀនភាសាអង់គ្លេសអូ teaching english បង teaching english បាទខ្ញុំលើផ្នែកភ្នំជីសូជីសូអូចឹងអង់គ្លេសញាក់សាច់ហ្នឹងណាខ្លាំងបងបាទខ្លាំងហ៎គាត់ខ្លាំងអង់គ្លេសខ្លាំងអង់គ្លេសលពៅ and love អូខេលពៅធ្វើអីសម្រាប់ខ្ញុំវិញខ្ញុំកំពុងរៀននៅសាកលវិទ្យាល័យភ្នំរបស់វិសោភូមិភ្នំពេញផ្នែក IT ឆ្នាំទី2អូបាទគ្រូបង្រៀនទៀតអត់ទេផ្នែក IT ព័ត៌មានវិទ្យាអូផ្នែក IT ហ៎បាទអញ្ចឹងបានន័យថាបើសិនជាយើងឥឡូវនៅរៀនឡើយទេបាទបាទឆ្នាំទី2បាទអញ្ចឹងមកចាប់ទៅហ្មងបើកហាងនៅណាកាហ្វេណាវិញព្រោះយើងជំនាញហើយតែតកនេះបាទតែតកណានិយាយលេងណា IT អញ្ចឹងមួយខ្លាំងព័ត៌មានវិទ្យាមួយខ្លាំងខាងភាសាអង់គ្លេសបូកចូលគ្នាខ្លាំងហ្មងលុយ100 200លានហ្នឹងរត់ទៅណារួយឯងយកទាំងអស់ហ្មងអូខេឈ្នះលុយយកទៅអីលពៅអសម្រាប់ខ្ញុំវិញបើឈ្នះលុយខ្ញុំនឹងបរិច្ចាគឲ្យក្មេងកុមារកំព្រាបន្តិចបន្តួចហើយនឹងចង់បើកអាជីវកម្មខ្លួនឯងផ្ទាល់ខ្លួនមួយបាទបាទអូខេទីលីនសម្រាប់លុយ2លានហ្នឹងខ្ញុំគិតថា2លាន2លានអូ200លានហ្នឹងខ្ញុំគិតថាមួយចំនួនតូចផ្ដល់ឲ្យម្ចាស់ដុលកុមារកំព្រាបាទហើយចំនួនធំបើកប្រហែលជាបើកសាលារៀន
ព្រោះនឹងឲ្យផ្ដល់ឲ្យធនធានមនុស្សព្រោះផ្នែកហ្នឹងខ្ញុំរៀនផ្នែកហ្នឹងអញ្ចឹងខ្ញុំដឹងច្រើនបាទល្អអញ្ចឹងសូមអរសាទរសម្រាប់អ្នកទាំងពីរខ្លាំងៗទាំងអស់គ្នាបាទសឹងសូមត្រៀមណាទីលីនហើយនឹងលពៅបាទយល់ពីលក្ខខណ្ឌនៅយល់យល់បងយល់ហើយបាទសូមចាប់ផ្ដើមជាបន្តកម្មវិធី200មីលាន Money Draw បាទសូមមើលទៅកាន់ LED ប្រាក់200លានរៀលហើយប្រធានបទសម្រាប់សំណួរទី1នេះគឺការបើកបម៉ូតូទស្សនៈអប់រំឃើញមួយណាដែរងាកមកវិញមកងាកបើកទៅនោះបាទបាទយល់ណាទស្សនៈអប់រំប្រហែលជាខ្ញុំយល់ឡើងច្រើនអបាទគូស្នាប់គូថាយើងដឹងព្រោះយើងគិតថាទស្សនៈអប់រំមើលទៅវាអមើលទៅយើងដឹងព្រោះទីទៅយើងឡើងច្រើនអូខេបាទការបើកម៉ូតូក៏យ៉ាងដែរអូខេតោះឥឡូវសូមសម្រាប់ចិត្តណាសូមសម្រាប់ចិត្តទស្សនៈអប់រំអយកទស្សនៈអប់រំបងបាទអ្នកទាំងពីរសម្រាប់ជ្រើសរើសយកប្រធានបទទស្សនៈអប់រំសូមមើលទៅកាន់ទូចម្លើយរឿងចៅតបប្រមល់រឿងដំឡង7សណ្ដានរឿងសុភាទន្សាយរឿងចៅកំបិតបន្ទោះយូរណាស់ទេបាទគូមុនតាកតងចៅកំបិតបន្ទោះគូដំបូងណាសូមមើលទៅកាន់សំណួរតើរឿងព្រេងខ្មែរមួយណាដែលបង្កប់អត្ថន័យអប់រំនឿយណាស់កុំដេកយកប្រពន្ធឲ្យមើលម៉ែក្មេកដេកយប់កុំនិយាយនឹងស្រីរឿងចៅតបប្រមល់រឿងដំឡង7សណ្ដានរឿងសុភាទន្សាយឬក៏រឿងចៅកំបិតបន្ទោះសូមអីពីបាទពិភាក្សាសូមស្នាងឡចៅតបប្រមល់ចៅបាទចៅតបប្រមល់យកលុយដាក់ចូលទៅក្នុងទូចម្លើយដែលគេថាត្រឹមត្រូវរយៈពេលនៅសល់40នាទីជាងទៀតបាទលឿនឡើងបាទយកលុយដាក់ចូលទូចម្លើយអត់ទេទេខ្ញុំគិតថាអឺវាទំសាយអត់ទេខាងនេះហ្នឹងខាងនេះអឺអត់ទេអត់ទេអផៃអើយសោះដល់តាមមួយយកដាក់តាមមួយតាមពីរតាមមួយតាមមួយបាយអេអាយចូលនឿយណាស់កំដេកយកប្រពន្ធឲ្យមើលម៉ែក្មេកដេកយប់កុំនិយាយនឹងស្រីបាទជាបណ្ដាំគ្រូហើយបើរឿងដំឡង7សណ្ដានេះខ្ញុំប្រកាសថាមិនមានទេនិយាយគ្នាស្ដាប់បានមិនហ្នឹងផ្លូវណាគោកស្ដែកអើថាអញយ៉ាងម៉េចខ្ញុំគិតថាដឹងដឹងអូអត់ខ្ញុំគិតថាអត់ទេមើលទៅអឺចៅកបាត់បន្ទោះហ្នឹងសង្ស័យប៉ះទៀតអ្ហាគូទី1រឿងចៅកបាត់បន្ទោះវត្ថុទឹកមួយដែលសัตว์ជ្រូកឲ្យដល់ពេលសម្រាប់ក្នុងសំណួរហ្នឹងម្សួលហ្នឹងប៉ះទៀតម្សួលក្នុងរឿងហ្នឹងទៀតចៅកបាត់បន្ទោះហ្នឹងទៀតអ្ហាចៅតបប្រមល់សុភាទន្សាយបើរឿងសុភាទន្សាយដូចជាមិនឯអត់មានឯសុភាទន្សាយការអប់រំមិនតកតងរឿងអត្តន័យអប់រំនឿយណាស់កុំដេកយកប្រពន្ធឲ្យមើលម៉ែក្មេកហ្នឹង
កុំដេកដេកយប់កុំនិយាយនឹងស្រីបាទគិតមិនដែរអត់ទេគិតថាអត់ទេបាទថាជាអនុត្រូវជាបាទរឿងនោះចៅតបប្រមាណអអបាទគិតចឹងហើយក្នុងអត្តន័យនឹងយល់ដែរបាទចង់និយាយអីគេអប់រំឬអីគេនេះនឿយណាស់កុំដេកបាទយកប្រពន្ធឲ្យមើលម៉ែក្មេកដេកយប់កុំនិយាយនឹងស្រីបាទបើសិននិយាយនឹងស្រីអាចត្រូវនឹង3 4រ៉ែហើយយើងមើលមើលក្នុងហ្នឹងអត្តន័យអប់រំបាទប្រកបក្នុងហ្នឹងគឺប្រកបនៃអប់រំឃ្លាឃ្លាអញ្ចឹងណាមិនមែនតើខាងនៃផ្ទាល់នឿយណាស់កុំដេកណាបាទនឿយកុំដេកបាទហើយយកប្រពន្ធឲ្យមើលម៉ែក្មេកបាទម៉ែក្មេកនៅសល់ផ្ទះកាច់ជ្រុងនៅម្ដុំសាថ្មីអីមើលទៅជាពិសេសគាត់អាយុ80ហ្នឹងពេលឈឺអញ្ចឹងយកហើយទៅនិយាយទៅសន្និនៃនេះគឺនៃអប់រំតែគេផ្ទាល់បាទបានន័យថានឿយណាស់កុំដេកហ្នឹងគេថាបើយើងហត់ខ្លាំងឃើញអ្នកខ្លះគាត់ហត់ខ្លាំងពេកគាត់ទៅសម្រាកសម្រាកទៅខ្យល់គោបណ្ដោយអាចស្លាប់ហ្នឹងនៃផ្ទាល់នៃត្រង់បាទអញ្ចឹងសម្រួលខ្លួនឲ្យបាត់ហត់បាត់អីអង្គុយគេថាដកស្រូបយកខ្យល់អាកាសបាទយកប្រពន្ធឲ្យមើលម៉ែក្មេកហ្នឹងមើលម៉ែក្មេកហ្នឹងតើគាត់ប្រកែជីប្រកែអីអត់បាទមើលផៅសណ្ដានពូជពងផៅសណ្ដានហ្នឹងដេកយប់ក៏និយាយនឹងស្រីបាទដឹងហើយហ្នឹងហ៎ដឹងហើយថាគាត់យើងបាទនិយាយអូដូចតាកតងក៏និយាយមិនស្រីពូជជុំកើតគេងបើយើងនិយាយភិក្សាយប់ឡើងគេមិនសឹកឲ្យភិក្សាច្រើននេះតែជជែកគ្នាចៅឲ្យលួចស្ដាប់ក្រុមផ្ទះជំនាន់ដើមផ្ទះមិននេះណាបិទចិត្តណាក្រុមណាលួចតែគេតោះឥឡូវប៉ុន្តែសម្រាប់អត្តន័យហ្នឹងគឺយើងមិនបាច់បកស្រាយទេព្រោះថាសំណួរសួរថាតើរឿងព្រេងខ្មែរមួយណាដែលបង្កប់អត្តន័យអប់រំទាំងរឿង4ហ្នឹងរឿងចៅតបប្រមល់រឿងតំឡង7សណ្ដានរឿងសុភាសន្សាយឬក៏ចៅកបិតបន្ទោះសម្រាប់ចម្លើយទី1រឿងចៅតបប្រមល់8 10 12 13ដុំ52លានសុភាសន្សាយ4បាទ6បាទ8 10 12 14ដុំបាទ14ដុំ56លានហើយនឹងរឿងតំឡង7សណ្ដាន92លានបាទសូមអ្នកទាំងពីរខិតមកមុខមកបាទនឿយណាស់កំដេកយកប្រពន្ធឲ្យមើលម៉ែក្មេកដេកជប់កុំនិយាយមួយស្រីតើបង្កប់អត្ថន័យអប់រំនេះស្ថិតនៅក្នុងរឿងមួយណាសូមគៀងគាត់ចម្លើយដូចតទៅបន្តិច